វិទ្យុរស្មីហងមាស FM 95.7 សូមជូនលខោនវិទ្យុរឿងជម្រើសស្នេហ៍ក្រោមព្រះទិន្នកវគ្គ2និពន្ធរឿងដឹកនាំសម្ដែងនិងបច្ចេកទេសសម្លេងដោយលោកឧត្តមតួសម្ដែងរួមមានផ្នែកនារីរតច្រឹបមិញសយយាយម៉ាចបងចែមសម្ដែងដោយកញ្ញាអេឡែនខាលីសម្ដែងដោយកញ្ញាហ្វាន់តាអ្នកស្រីកូឡាបនិងរីយ៉ាសម្ដែងដោយកញ្ញាជេសីកានាងរីសម្ដែងដោយលោកដូរេមុនផ្នែកបរោះបូរីនិងតឿសម្ដែងដោយលោកឧត្តមសម្បត្តិតយម៉ាប់សម្ដែងដោយលោកអេលិចខេវិនសម្ដែងដោយលោកឈិនរិទ្ធីរាពូរ៉ានិងប្រុសសម្ដែងដោយលោកកូឡារួមទាំងតួសម្ដែងសំខាន់ៗមួយចំនួនទៀតផលិតជាលើកទី2នៅខែមិថុនាឆ្នាំ2018រក្សាសិទ្ធិគ្រប់យ៉ាងដោយវិទ្យុរស្មីហងមាស FM 95.7 នៅពេលនេះសូមគ្រប់អញ្ជើញលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តរីករាយស្ដាប់ដោយមេត្រីភាគទី7ពនសម្លាញ់តាំងពីអូនស្លាប់ចោលបងទៅនោះបងពិតជានឹកស្រណោះអនុសាវរីយ៍រវាងពួកយើងទាំងពីរខ្លាំងណាស់គ្រាដែលពួកយើងបានរៀបការជាមួយគ្នាពួកយើងកំពុងតែលំបាកវេទនារស់នៅក្នុងភាពក្រលំបាកតែនៅពេលដែលជីវភាពពួកយើងបានប្រសើរឡើងនោះអូនក៏លាចាកចោលបងទៅបើសិនជាពេលនេះអូននៅមានជីវិតម្លេះអូនប្រកាសជាសប្បាយចិត្តនឹងបានរស់នៅដោយស្រួលមិនលំបាកដូចមុនទៀតឡើយពេលនេះចំការយើងរីកធំឡើងជាលំដាប់មានដំណាំផ្លែឈើជាច្រើនប្រភេទកូនស្រីយើងក៏ធំពេញរូបពេញរាងមានរូបសម្បត្តិស្រស់ល្អបងដឹងថាក្តីសប្បាយរបស់អូនគឺចង់បានបែបនេះទោះបីជាពេលនេះបងមានអ្វីសពគ្រប់បែបយ៉ាងក៏បងនៅតែមានអារម្មណ៍ថាជីវិតរបស់បងនៅតែមិនទាន់មានសេចក្តីសុខគ្រប់គ្រាន់នៅឡើយទេព្រោះតែគ្មានរូបអូននៅក្បែរបងនោះអីតែយ៉ាងណាក៏ដោយក៏បងបានប្រសាឡើងជាមុនជាច្រើនបងហាក់មានវិញ្ញាណមួយមកខ្សឹបប្រាប់បងថាពេលនេះមានមនុស្សល្អមកចូលក្នុងគ្រួសារយើងហើយគេនោះគឺបូរីបូរីគឺជាមនុស្សដែលមឹងម៉ាត់ម៉ត់ចត់នឹងការងារហើយគេគឺជាមនុស្សដែលមានចិត្តស្មោះត្រង់ slow boat សុភាពរាបសារនឹងខ្លះហានខ្លាំងណាស់តាំងពីគេមកធ្វើការនៅទីនេះបងហាក់មានអារម្មណ៍ថាកក់ក្ដៅនិងមានអ្វីមួយជាបង្អែកនៅពេលដែលមានបញ្ហាកើតឡើងបងសូមឲ្យវិញ្ញាណខាន់អូនតាមជួយមើលថែរក្សាក្រុមគ្រួសារយើងឲ្យជួបតែរឿងល្អល្អជារៀងរហូតណាលោកឯងឲ្យហាយទៅខ្ញុំហ៎បុកល្ហុងឆ្ងាញ់ជាងលោកឯងទៅទៀតហោះហ៊ានធ្វើឲ្យខ្ញុំស្រក់ទឹកមាត់ផងហ៎ចាំមើលណាខ្ញុំនឹងបុកហូបឲ្យឆ្អែតដល់កងម្ដងអេកូនរត់ដើរបណ្ដានិយាយបណ្ដានេះមានរឿងអីហ៎យីបេះផ្លែល្ហុងមកផងនេះសង្ស័យតែចង់ញ៉ាំបុកល្ហុងតែដឹងឯកូនប៉ះហ៎
ចាថ្ងៃនេះក៏មានអារម្មណ៍ថាចង់ញ៉ាំបុកល្ហុងណាព្រោះខំញ៉ាំយូរហើយអឺអញ្ចឹងបុកឲ្យប៉ាមួយចានផងណាកូនចាលោកប៉ាចាំមកផ្លែតដាក់ម្ទេសឲ្យច្រើនដាក់ស្លឹកជីដាក់តកូនដាក់ប៉េងប៉ោះដាក់ស្ពៃក្ដោបដាក់សណ្ដែកគួរសណ្ដែកដីក្ដាមប្រៃក្រូចឆ្មាអំបិលបិចេងស្ករកាពិអូយធានាតាឆ្ងាញ់មិនដូចលោកឯងទេបុកមិនគ្រប់គ្រឿងគ្មានរសជាតិអញ្ចឹងណាគ្រប់គ្នាអត់តាឆ្ងាញ់ដែរប៉ិតជាមានរសនិយមអន់មែនរួចរាល់ហើយឯកូនអូយប៉ាស្រក់ទឹកមាត់ដល់ហើយនេះចាចិត្តរួចហើយលោកប៉ាអេហើយបន្លែស្អីខ្លះនេះអីក៏ច្រើនម្លេះកូនប្រយ័ត្នឈឺពោះណាមើលចុះសត្វតែបន្លែឆៅទៀតនេះតែនេះជាបន្លែសម្រាប់បុកល្ហុងតាប៉ាតែប៉ាមិនយកទេសុំតែល្ហុងហើយនឹងស្លឹកជីនាងវងបានហើយណាកូនព្រោះវាជួយដល់សន្លាក់ផងចាប្រហែលជាលោកសម្បត្តិនៅខាងក្នុងហើយមកតាមខ្ញុំមកអ្នកប្រាស់បរិបាទអូបរិមកដល់ល្មមមកមហោបុកល្ហុងមួយចានទៅក្មួយកូនរត់ជាអ្នកបុកដោយផ្ទាល់ដៃណាបាទលោកពូខ្ញុំទើបតែហូបហើយមិញនេះដែរអាយ៉ាអ្នកនាងរត់ខំហៅឲ្យហូបនៅចំការមិនព្រមបាយជាមកសង្ងំបុកក្នុងផ្ទះដោយខ្លួនឯងទៅវិញណនេះសង្ស័យតែត្រូវមិនបានទេដឹងបងច្រាប់កំចេះតែនិយាយការប៉ិតណាខ្ញុំមិនកម្រោកបុកល្ហុងញ៉ាំតាំងពីម្សិលមិញម្ល៉េះហើយកាលដែលខ្ញុំមិនហូបបុកល្ហុងនៅចំការនោះដោយសារតែខ្ញុំខ្លាចឈឺពោះព្រោះដៃអ្នកបុកក៏ក្រិចគ្មានអនាម័យហើយបុកមិនដឹងចេះដាក់ស្អីខ្លះទេគ្មានគ្រឿងត្រូវសាប់មកផងហូបមិនឆ្ងាញ់ទៅតែពួកកម្មករសរសើរគ្រប់គ្នាថាលោកបរិបុកល្ហុងបានឆ្ងាញ់ណាស់ហួយឆ្ងាញ់នឹងលិតត្បាល់ទៅហើយឆ្ងាញ់តែគេទៅប៉ុន្តែខ្ញុំចង់ប្រាប់ថាគួរឲ្យខ្ពើមអឺកំតឹងសសៃកោពេលកូនមើលបូរីមកទីនេះមានការអីដែរទៅគឺខ្ញុំនាំអ្នកប្រុសបូរីមកហូបបាយណាលោកប្រុសចុះបូរីមិនតាន់ហូបបាយទេក្រែងកូនរត់យកបាយទៅឲ្យហើយតើប៉ុន្តែអ្នកនាងរត់ជីកកង់ដួលកំពប់អស់ហើយលោកប្រុសហេតុអីក៏មិនចេះប្រយ័ត្នប្រយែងចឹងសោះហ่าកូនរត់កូនគ្មានចេតនាទេលោកប៉ាមកពីកូនបញ្ញាពេកតើបជីកទៅចំពប់ដុំថ្មដួលកំពប់បាយអស់ហ្នឹងហើយចុះបូរីមិនខូចកាពះអស់ហើយទេច្រឹបឆាប់ទៅដួសបាយឲ្យបរិហូបទៅណានេះគឺម៉ោង3ទៅហើយនេះខ្ញុំហូបបុកល្ហុងនឹងបាយដំណើបឆ្អែតហើយលោកពូខ្ញុំមកនេះគឺយកបញ្ជីទូទាត់លុយកាក់ពីការលក់ផ្លែបឺនិងផ្លែស្ការនេះមកជូនលោកពូពិនិត្យលើកនេះប្រមូលឲ្យឈ្មោះបានផ្លែបឺ1តោននិងផ្លែស្ការនេះ2តោននេះគឺជាថវិកាសរុបទាំងអស់ណាលោកពូអឺល្អណាស់អរគុណឯងច្រើនហើយណាដែលឯងធ្វើជាភ្នែកធ្វើជាចមោះយើងបានអឺហើយចុះការដាំបន្លែសរីរាង្គរបស់ឯងនោះដំណើរការដល់ណាហើយបរិបាទលោកពូពេលនេះកំពុងតែដំណើរការសម្អាតដីយើងត្រូវហាលដីឲ្យស្ងួតចន្លោះពី5ទៅ7ថ្ងៃសិនដើម្បីកម្ចាត់មេរោគចេញពីដីដើមសប្តាហ៍ក្រោយយើងអាចដាំបន្លែបានហើយប៉ុន្តែលោកពូក្មួយមានរឿងចង់សុំច្បល់ពីលោកពូបន្តិចរឿងអីទៅឬក៏ក្មួយចង់ធ្វើអីទៀតហើយបាទលោកពូដោយសារតែក្មួយឃើញនៅសល់ដីទំនេរច្រើនទើបក្មួយគិតថាចង់ពង្រីកការដាំដុះបន្លែបន្ថែមទៀតហើយហើយក្មួយមិនហត់ទេអីនេះមិនហត់ទេលោកពូឲ្យតែលោកពូអនុញ្ញាតចាំឲ្យការងារបច្ចុប្បន្ននេះហុចផ្លែផ្កាសិនទៅមុននឹងគិតចង់ពង្រីកអ្វីនោះមិនតាន់បានជាស្អីផងក៏លោកចង់ធ្វើអីមួយទៀតទៅហើយ
សុភាសិតខ្មែរពោលថាតក់តក់ពេញបំពង់នោះលោកធ្លាប់ឮទេអូយអ្នកនាងរត់ណាចុះអ្នកនាងដែរឮទេសុភាសិតមួយពោលថាទឹកឡើងឲ្យប្រញាប់ដួសពេលនេះអ្នកប្រុសបរិកំពុងតែពេញកម្លាំងឃើញថាអ្វីអ្វីអំណោយផលល្អហើយគួរតែប្រញាប់ធ្វើបើសារជាងទុកដីចោលទៅទេមែនទេលោកប្រុសតើទៅរួចទេបូរីការដាំបន្លែត្រូវការមើលថែយ៉ាងដិតដល់បូរីគិតរត់ទៅរត់មកណាមើលចំការដំណាំរាប់សិបហិកតាណារត់មកថែបន្លែទៅចាត់ចែងការងារកម្មកររាប់សិបនាក់ហើយមិនដាច់ខ្យល់ស្លាប់ទៅហើយទេអេក្រាន់តាធាក់កង់ទៅមកវាអស់ម៉ងធ្វើការបាត់ទៅហើយនេះលោកប៉ាគិតទៅគ្មានប្រយោជន៍អីទេហត់អត់អំពើបន្លែណាត្រូវមើលស្មៅមើលសត្វល្អិតត្រូវស្រោចទឹកអូយគិតតែពីបន្លែហ្នឹងទៅការងារចំការដំណាំហូបផ្លែរាប់រយហិកតាមិនបាយខ្វល់អីទេខ្ញុំមិនមែនដាំបន្លែលើដីទេអ្នកនាងគឺខ្ញុំចង់ដាំបន្លែក្នុងទឹកដាំបន្លែក្នុងទឹកហ៎នេះលោកចេះក្បួនមកពីណាគេគ្រប់គ្នាដាំបន្លែលើដីចង់លោកកាត់ឈួតអីហ្នឹងតើអ្នកឃើញដាំបន្លែក្នុងទឹកទីនេះណាមានទន្លេសមុទ្រមកពីណាអូយស្ដាប់ទៅគួរឲ្យសំណើចណាកូនរាន់បើមិនដឹងកុំនិយាយណាបូរីពូធ្លាប់ឃើញគេផ្សព្វផ្សាយពីការដាំដុះបន្លែក្នុងទឹកដែរមើលទៅដូចជាស្មុគស្មាញហេតុអ្វីក៏ក្មួយចង់ធ្វើវានៅក្នុងខេត្តនេះគ្មានអ្នកណាគេប្រកបរបរដាំដុះបន្លែបែបនេះឡើយមានតែដាំលើដីបន្តិចបន្តួចសម្រាប់ការហូបចុកនៅក្នុងគ្រួសារតែប៉ុណ្ណោះនេះហើយជាចំណុចដែលក្មួយចង់ពិភាក្សាជាមួយលោកពូសពថ្ងៃនៅក្នុងខេត្តមណ្ឌលគិរីកំពុងតែស្រូបយកភ្ញៀវទេសចរមកកំសាន្តកាន់តែច្រើនសន្តាគារភោជនីយដ្ឋានក៏ចេះត្រិចដុះដាលតែការផ្គត់ផ្គង់បន្លែគឺមានតិចតួចបំផុតជាពិសេសគឺបន្លែសរីរាង្គតែម្ដងម្ចាស់សន្តាគារភោជនីយដ្ឋានទាំងនោះត្រូវនាំចូលបន្លែមកពីខេត្តឆ្ងាយឬក៏មកពីប្រទេសជិតខាងនេះគឺជាឱកាសល្អណាស់ដែលយើងត្រូវពង្រីកការដាំដុះបន្លែស្របពេលដែលមិនទាន់មានគូប្រកួតប្រជែងរឹតតែទាក់ទាញនោះគឺយើងដាំបន្លែបែបធម្មជាតិទាំងលពូទាំងនាងរតបងច្រឹបនិងកម្មករទាំងអស់ក៏បានហូបតែបន្លែស្រីរៀងគ្រប់គ្នាវាពិតជាផ្ដល់ផលវិជ្ជមានច្រើនណាស់លពូអឺល្អមួយយ៉ាងដែរមានអំណះអំណាងគ្រប់គ្រាន់អាចទុកចិត្តបានសម្រាប់ថាពូគ្រប់តរយល់ស្របតាមក្មួយណាបាទអរគុណណាស់លពូអឺមិនអីទេត្រូវការសម្ភារៈអ្វីខ្លះក៏យកលុយទៅទិញទៅណាបាទលពូអឺមើលទៅក្មួយដូចជានឿយហត់ណាស់ហើយធ្វើការពេញមួយថ្ងៃបែកញើសជោគខ្លួនហើយនេះទៅងូតទឹកសិនទៅណាតិចទៀតចាំពូនាំក្មួយទៅមើលដីកុំឲ្យច្រឡំដីគេណាលោកពូងូតទឹកនំតែខាត់ពេលទេយើងទៅឥឡូវនេះតែម្ដងទៅមិនបាច់តក់កុហលទេទៅងូតទឹកឲ្យស្លាស់ខ្លួនសិនទៅបន្ទប់ទឹកនៅខាងនោះណាមិនចាំបាច់ទៅផ្ទះចំការទេបើគ្មានសម្លៀកបំពាក់បដូរទេចាំពូឲ្យជ្រាបរៀបចំឲ្យណាបានលោកពូហើយហេតុអីក៏លោកប៉ាពេញចិត្តអាគាត់នឹងសប្បាយម្ល៉េះលោកប្រុសនេះសម្លៀកបំពាក់មកដល់ហើយចាអឺទុកត្រង់នេះហើយណាអូបរិយរុចរាល់ល្មមណេះម្នេះមកខ្មួយខ្មួយមើលសម្លៀកបំពាក់មួយឈុតនេះតើស្អាតឬទេនេះស្អាតខ្លាំងណាស់លោកពូមួយឈុតនេះប្រពន្ធពូជាអ្នកត្បាញនិងជាលោកពណ៌ដោយផ្ទាល់ដៃណាកាលពីពូទើបរៀបការហើយថ្មីថ្មីពូនិងភរិយាបានស្លៀកឈុតនេះដូចគ្នាទៅចូលរួមនៅក្នុងកម្មវិធីជប់លៀងអ្នកណាក៏សរសើរថាសមគ្នាដែរហឹមនឹកដល់រឿងនោះភ្លាមពូពិតជានឹកដល់ភរិយាពូខ្លាំងបំផុតមិនគួរណានាងអាយុខ្លីបែបនេះសោះបូរីមួយឈុតនេះពូពិតជាស្រឡាញ់ខ្លាំងណាស់តែឥឡូវពូសូមប្រគល់ឲ្យឯងណាអូក្មួយមិនហ៊ានទទួលទេលោកពូវាពិតជាមានតម្លៃខ្លាំងណាស់យកទៅក្មួយវាមិនមានតម្លៃខ្លាំងណាស់ណាទេតែវាមានគុណតម្លៃខាងផ្លូវចិត្តចំពោះខ្ញុំណាស់លោកពូ
ព្រោះអ្នកមីងខំចាក់ត្បាញមកដល់ក្តីស្រឡាញ់ធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានសំណាងបំផុតដែលអាចក្រងឈុតដែលកាត់ចេញពីទឹកចិត្តដ៏ស្មោះសរនេះឡើងលោកប៉ាខ្ញុំក៏ស្រឡាញ់ឈុតសម្លៀកបំពាក់របស់អ្នកម៉ាក់ដូចគ្នាអូយអញ្ចឹងណែលោកប្រុសយកសម្លៀកបំពាក់របស់លោកស្រីមកឲ្យអ្នកនាងរត់ស្លៀកដែរទៅចាអឺកូនរត់ឈុតនោះប៉ាគិតថានឹងទុកឲ្យកូនស្លៀកស្រាប់ហើយច្រឹបនាំកូនរត់ទៅផ្លាស់ប្ដូរឈុតគូជាមួយបូរីដែរទៅណាចាបូរីឆាប់ទៅស្លៀកទៅក្មួយបាទលោកពូរួចហើយលោកប្រុសអូយមើលចុះអូយសំគ្នាណាស់នេះប្រៀបដូចជាកាលពីលោកប្រុសនិងលោកស្រីនៅក្មេងអញ្ចឹងអូយសំណាស់ហើយស្អាតទៀតផងមែនហើយតោះយើងនាំគ្នាទៅមើលដីតែម្ដងទៅណាកូនរត់ចាលោកប៉ាលោកអាយដើរឆ្ងាយពីលោកប៉ាបន្តិចទៅកុំនៅចិត្តគាត់ពេកមើលលោកប៉ាប្រយ័ត្នបន្តិចណាប្រយ័ត្នរអិលមិនអីទេកូនប៉ាចេះប្រយ័ត្នហើយណាអាយ៉ាអូយអ្នកនាងរត់អីថ្ងៃនេះតែងខ្លួនគួរឲ្យស្រឡាញ់ដល់ហើយវ៉ាវចវាយក៏តែងខ្លួនស្អាតដូចជាអ្នកនាងរត់បេះបិទអូហូនសំគ្នាណាស់វ៉យមែនហើយអូយនេះសរុបទៅតែងខ្លួនប្រុងទៅណាវិញនេះទៅមើលដីអុយព្រះហើយទៅមើលដីទេហ៎នេះស្មានតែឈុតនាំគ្នាទៅថត free wedding តាមែនហើយច្រឡំមកចឹងហ្នឹងច្រឡំមែនតាតែមួយដៃសិនមើលតែហាប់និយាយខុសស្មានថានាំគ្នាទៅចូលរួមនៅក្នុងកម្មវិធីហ្នឹងណាមែនហើយអូយពេលដែលឃើញនាងរួតនឹងជួយបរិស្លៀកឈុតនេះទៅធ្វើឲ្យខ្ញុំនឹកទៅអតីតកាលដែលលោកប្រុសនិងលោកស្រីនៅក្មេងអូយកាលនឹងណាស្វីតស្វីតខ្លាំងណាស់លោកនេះក៏មិនខុសដែរណាមានខុសលីងតែហ្មងណៃណៃបងយ៉ែមខ្ញុំម៉ាស់មើលទៅឃើញអ្នកនាងរត់និងអ្នកប្រុសបូរីដូចជាលោកប្រុសលោកស្រីនៅពីក្មេងអញ្ចឹងដែរហ្នឹងណាអើហើអញ្ចឹងត្រូវហៅលោកប្រុសតូចពូហ្នឹងអ្នកនាងតូចអូយសំណាស់មែននោះអាទឿហែងប្រកែករកពាកគូផ្គងណាស់វើយអើអញ្ចឹងណាល្បីថាអញប្រកែគូផ្គងអញ្ចឹងយូរហើយតើអាម៉ាប់នេះវៃនេះឆាប់ទៅបដូរកៅអៅភ្លាមទៅអ្នកនេះញ៉ៃតិចអ្នកនោះញ៉ៃតិចហ៎គាត់អញមិនរំខានចិត្តទេហ៎យីសំលៀកបំពាក់លពូមួយឈុតនេះពាក់ស្រួលសឹងអីចាំបាច់ទៅបដូរនំតែខាតពេលការងារធ្វើអីទៅបើអ្នកនាងទ្រមមិនបានក៏ឆាប់ទៅបដូរខ្លួនឯងទៅរឿងអីខ្ញុំត្រូវស្ដាប់តាមម្ចាស់គាត់ឯងបើអញ្ចឹងទ្រមស្ដាប់អ្នកនេះញ៉ៃបន្តិចអ្នកនោះញ៉ៃបន្តិចតទៀតទៅតើពេលណាទៅកូនរត់ឈប់រករឿងឆ្លោះជាមួយបងនេះទៅណោះហើយកូនស្រីប៉ានេះដីនៅម្ដុំនេះមានជីជាតិល្អណាស់ហេតុអីក៏លោកដឹងមើលតែដើមឈើនិងស្មៅគ្រប់ប្រភេទទៅក៏ដឹងហើយលោះទ្រុបទ្រុលល្អណាស់ទីនេះមានប្រភពទឹកច្រើនវាអំណោយផលសម្រាប់ការដាំបន្លែរបស់ក្មួយណាបូរីបាទលោកពូនៅខាងមុខទៀតមានទឹកធ្លាក់និងព្រៃឈើធំធំណាស់ពូមិនដែរទៅដល់ទេព្រោះថានៅទីនោះវាមានសត្វសាហាវដីនៅទីនេះពូចង់ឲ្យក្មួយរៀបចំជាប្រព័ន្ធដាំបន្លែតាមបច្ចេកទេសថ្មីរបស់ក្មួយ
តើល្អទេពិតជាល្អណាស់លោកពូដូចលោកពូនិយាយអញ្ចឹងទីនេះមានប្រភពទឹកស្រាប់ងាយស្រួលក្នុងការដាំបន្លែបែបហៃដ្រូផូនិកក្មួយនឹងរៀបចំកិច្ចការនេះឲ្យបានឆាប់បំផុតអឺតើយើងត្រូវរៀបចំអ្វីខ្លះទៅក្មួយមិនជាស្មុគស្មាញប្រហែលទេលោកពូតែទទួលបានទិន្នផលខ្ពស់ណាស់និងងាយស្រួលថែទាំជាងការដាំបន្លែនៅលើដីទៅទៀតគ្រាន់តែត្រូវចំណាយថវិកាខ្លះដើម្បីទៅទិញបំពង់ទុយោនិងសម្ភារៈមួយចំនួនដូចជាម៉ាស៊ីនបញ្ជាទឹកមកដំឡើងដើម្បីឲ្យត្រូវតាមក្បួនខ្នាតរបស់វាហើយក៏ត្រូវការជីសូលីយ៉ុងសម្រាប់បំប៉នវាបន្ថែមទៀតចំណែកឯការដាំជើងគ្រាន់តែយកកូនបន្លែដែលបានបណ្ដុះនៅក្នុងអេប៉ុងយកទៅដាក់ត្រាំតាមចន្លោះប្រហោងទុយោនោះគឺជាការស្រេចតែរឿងដែលសំខាន់គឺយើងត្រូវយកចិត្តទុកដាក់ទៅលើទឹកដែលមាននៅក្នុងទុយោបើវាក្តៅនឹងអាចធ្វើឲ្យបន្លែរលួយបានដូច្នេះយើងត្រូវតែបញ្ចេញបញ្ចូលទឹកក្នុងទុយោនោះទៅតាមលក្ខណៈអាកាសធាតុជាក់ស្ដែងតែម្ដងច្បាស់លាស់បែបនេះពូគ្មានអ្វីត្រូវបារម្ភនោះទេគ្រាន់តែប្រឹងតន្ទិញឲ្យចាំមាត់សោះអុយមិនមែនអញ្ចឹងទេអ្នកនាងរតការចង់ចាំត្រូវតែល្អពុំនោះទេណាធ្វើម៉េចនឹងចាំអស់ទៅប៉ិតមែនទេលោកប្រមិនខុសទេច្រឹបគ្រប់មុខវិជ្ជាយើងចាំបាច់ត្រូវតែអានត្រូវតែទន្ទិញហើយក៏ត្រូវចង់ចាំវាទុកដូចបរិយអញ្ចឹងណាហើយបើគេចេះចាំល្អយ៉ាងនេះមកពន្យល់ប្រាប់ដល់ពួកយើងហើយយើងក៏គួរតែចង់ចាំដូចគ្នាជាជាងការចាប់កំហុសគេវានាំឲ្យតែខាតប្រយោជន៍តែប៉ុណ្ណឹងចាត្រឹមត្រូវណាស់មិនខុសទេលោកប្រហើយស្លាស់ចិត្តដល់ហើយទោះជាហត់ក៏បានយល់ពីបច្ចេកទេសកសិកម្មជាច្រើនពីអ្នកប្រុសបូរីដែរអូនអ្នកនាងរត់កាត់អីហ្នឹងមកដល់ផ្ទះភ្លាមក៏រត់ទៅរកបន្ទប់ទឹកភ្លាមចឹងនេះខ្ញុំឈឺពោះណាស់បងច្រឹបរត់កាត់អីច្រឹបអ្នកនាងរត់ឈឺពោះខ្ញុំសង្ស័យតែមកពីហូបបុកលហុងថ្ងៃមិញហើយលោកប្រុសឃើញទេប្រាប់ហើយនៅតែមិនស្ដាប់ពិតជាជជេះមែនទៅរកថ្នាំឲ្យកូនរត់លាបទៅណាមានតែថ្នាំឈឺក្បាលគ្មានថ្នាំឈឺពោះទេលោកប្រុសចុះថ្ងៃមុននោះពួកកម្មករគេរៀករូតើបុរីគេមានវិធីអ្វីទៅតើច្រឹបចាំទេចាចាំតើលោកប្រុសគឺយកត្រួយត្បែកមកហូបពិតជាបកកាយណាស់អឺអញ្ចឹងឆាប់ទៅរកត្រួយត្បែកមកចាលោកប្រុសអេបងច្រឹបរត់ទៅណាអីក៏លឿនម្ល៉េះម៉ែណាយម៉ែណាយអុយម៉ែណាយបើចង់រត់អូយដូចជាមេមាន់គេចពីអាកោបចាររត់ទាំងខាញ៉ាំរត់បញ្ញត្តិណាហ្នឹងអូនច្រឹបខ្ញុំបញ្ញត្តិទៅរកត្រួយត្បែកឲ្យអ្នកនាងរត់ហូបព្រោះអ្នកនាងរត់រៀកខ្លាំងណាស់អូហូបងច្រឹបកុំតាឆ្ងាយនៅទីនេះក៏មានត្រួយត្បែកដែរណាអូអញ្ចឹងបេះឲ្យខ្ញុំបន្តិចមកណាអ្នកប្រុសបូរីនេះបងច្រឹបឆាប់យកទៅឲ្យអ្នកនាងរត់ហូបទំពាឲ្យម៉ត់ទៅមិនយូរទេនឹងលែងអីហើយណាចាអរគុណអញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយណាបាទអេនេះគេហៅថាកម្មតាមស្នងហើយមែនហើយមែនហើយគេថាសាងបាបបានបាបថ្ងៃមុនយើងជាអ្នករងគ្រោះថ្ងៃនេះដល់វិញនាងរត់ម្ដងហើយតើនាងរត់មានអារម្មណ៍យ៉ាងម៉េចទៅណូណែបងបងកុំនិយាយអញ្ចឹងខំប្រឹងធ្វើការលឿនទៅអុយបាទច្បាយតោះយើងធ្វើបន្តទៀតតោះលោកប៉ាកូនតារៀនហើយអេឈប់សិនចាំបរិយផងកូនហ៊ីតើគេមានការអីលោកប៉ាឲ្យបរិយទៅជាមួយកូនផងថ្ងៃនេះបរិយត្រូវទៅផ្សារទិញសម្ភារៈមកដំឡើងជាប្រព័ន្ធដាំសាឡាត់ក្នុងទឹកចុះបើគេត្រូវទៅហាត់អីក៏យូរម្លេះនេះណាចិត្តដល់ម៉ោងកូនចូលរៀនហើយតម្រាប់តែបើកឡានទៅដល់ទៀនច្បាស់ជាចូលរៀនមិនទាន់គេទេមកដល់ហើយមកដល់ហើយនាងអឺ
បូរីឆាំទៅបើកឡានទៅក្មួយបានលោកពូហើយមករំខានទាំងប្រាក់ធុញណាស យ៉ាងម៉េចហើយនៅនាងរត់បានស្រួលខ្លួនហើយមែនទេចុះខ្ញុំមានឈ្មោះអីណាលឺបងច្រាបប្រាប់ថានៅនាងឈ្មោះពូទៅខ្ញុំខំបេះត្រួយតបាយជូននៅនាងរត់ញ៉ាំឲ្យបាត់ឈ្មោះពូនោះអីហឺយបងច្រាបនេះមានរឿងអីក៏ប្រាប់គេដែរដឹងតែខ្ញុំនិងគេជាស្ត្រីនឹងគ្នាទៅហើយមិនក៏មិនជួយលាក់បាំងខ្ញុំខ្លះផងចាមើលទៅនៅនាងដូចជាមិនចូលចិត្តខ្ញុំសោះតើខ្ញុំបានធ្វើអីខ្លះដែលនាំឲ្យប៉ះពាល់ដល់រំនាងទៅគ្រប់រឿងអញ្ចឹងនាងអាចប្រាប់ខ្ញុំខ្លះខ្លះបានទេងាយស្រួលឲ្យខ្ញុំកែប្រែផងតោះតែលោកឯងជាអ្នកឆ្ងាយពីជីវិតខ្ញុំព្រោះខ្ញុំណាស្ដាប់មុខលោកឯងណាស់ដឹងទេខ្ញុំដឹងថាខ្ញុំមិនអាចប្រៀបផ្ទឹមនឹងកំឡោះទីក្រុងរបស់នាងបានទេបើនាងស្អប់ខ្ញុំខ្ញុំនឹងព្យាយាមកិច្ចមុខមិនឲ្យនាងឃើញមុខខ្ញុំទៀតទេបើដឹងអញ្ចឹងល្អហើយណែដល់សាលាខ្ញុំឯងលោកឯងចង់បាប់ទៅដល់ណាទៀតឆាប់ចុះពីលើឡានទៅតែខ្ញុំត្រូវបើកឡានទៅផ្សារបន្តទៀតអ្នកនាងទេដែលត្រូវចុះនោះជិះម៉ូតូដប់ទៅប្រវែងនឹងសោះដើរក៏ដល់ដែរលោកឯងគ្មានសិតយកឡានខ្ញុំទៅទេចេញទៅអ្នកនាងគិតថាសមមែនទេក៏បានដែរសំណាងល្អណាស់អ្នកនាងរឿងអីដែលធ្វើមិនសមតែខ្ញុំត្រូវជាស្អីនឹងលោកឯងនោះហេអស់សាតអូយសាតនេះសាតយ៉ាងនេះសាតណាស់លោកអើយហើយតើណាតើណីនឹងលោកតើណាណឹងអស់សាតហេតុអីក៏ដើរទៅម្នាក់ឯងអញ្ចឹងឡើងឡានជាមួយអូនតើណាបងណាមិនអីទេនាងខ្ញុំទៅផ្សារនឹងណាអាចដើរបានអូយដើរស្អីខូចសម្រស់អស់ហើយឡើងឡានជាមួយអូនមកណាបងណាណែណែណែកុំឃើញអញ្ចឹងថាចិត្តឲ្យសោះណាដើរចុកជើងមិនទាន់ដល់ផងណាបងអូយបាច់ខ្លាចចិត្តអីទេផស្អាតតែខ្ញុំមិនដាស្គាល់នាងផងអូយពាក់ម្ចាស់ថ្លៃហើយមិនស្គាល់ទេអ្ហាអូនរីស្អីស្អាតណាហើយថ្ងៃមុនណាអូនបានស្កាត់ទៅរកបងនៅក្នុងចំការនោះអីបងមិនឃើញទេហ៎អូយគួរឲ្យខ្លាចណាស់តានេះអ្នកបងបងឯងសួរតែកម្មករនៅក្នុងចំការទៅស្អីហីស្អីហីលួតតែអំពៅហ៎យ៉ាងណាដែលថាមិនស្គាល់នោះអុយកុំនិយាយច្រើនមកបងមកឡើងមកបងអញ្ចឹងខ្ញុំសូមអរគុណចានហើយអ្នកនាងចាផស្អាតមិនអីទេបានផស្អាតជិះឡានជាមួយទោះជួទៅដល់ភ្នំពេញក៏អូរីព្រមដែរណាចាអរគុណចំពោះសម្ដានចិត្តដ៏ល្អរបស់អ្នកនាងអូយសំឡេងក៏ពិរោះហើយប្រើភាសាឡងផ្អែមធំបានទេពួយក្នុងឡានឡើងខ្ញុំលោកគ្រូឈឺក៏គ្មានអ្នកណាខោប្រាប់អីបន្តិចឥឡូវនេះម៉ោងផ្ទើបតែ8តើខ្ញុំគួរទៅទៅណាវិញណអើយទៅផ្ទះល្អជាងអេចាំលោកបរិយមានអីជាងចេះអើយព្រះអើយនេះខ្ញុំត្រូវទៅយកកែនៅឯផ្សារទៀតហេហើយថុញណាថុញណាថុញណាកាន់តែជាកាន់តែជួបហើយនេះ
ឥឡូវនាងណែលោកអိုင်းទីរបស់របរហើយនៅខ្ញុំទៅតែបន្តផ្សារមិញនឹងឯងនាងមិនតបបានទិញអីទេហើយចាលោកអိုင်းរវល់ធ្វើស្អីហានាងឲ្យខ្ញុំតាមមកផ្សារមិនមែនចិត្តឯណាចុះនាងអត់ទៀនទេគ្រូឈឺតែនេះខ្ញុំគួរតែទៅផ្ទះមុនលោកឬអត់អូយបងមរីបងមរីនិយាយជាមួយអ្នកនាងរាន់មែននេះនេះលោកកំពុងនៅជាមួយអ្នកណាអូយអ្នកនាងរាន់ខ្ញុំហ្នឹងគឺអូនរីចាបានអ្នកនាងបញ្ញាបើក៏ទៅផ្ទះមុនទៅមិនបាច់មកទទួលលោកបរីទេព្រោះថាណែមានអូនរីជួយមើលការខុសត្រូវឲ្យចាជួយដើរផ្សារជួយកាត់អីវ៉ាន់ជួយតថ្លៃជួយការពារនឹងសុខត្រឡប់ទៅផ្ទះវិញណាចាអ្នកនាងមិនបាច់ប្រហមទេចាធានាថាមានសុខភាព 100% ណាចាហើយឆ្កួតឆ្កួតឆ្កួតមែនតែននេះយកពេលធ្វើការតញ្ញាយគ្នាកណ្ដាលផ្សារអញ្ចឹងហ៎ល្អណាស់នេះនាងរត់មិនមកទេចាអ្នកនាងទៅផ្ទះមុនហើយចាតោះបងមរីបញ្ញាប់ចូលផ្សារទិញអីវ៉ាន់ទៅចាំមរីជួយតថ្លៃភូនៅក្នុងផ្សារនេះអ្នកណាណាក៏ស្គាល់រីដែរណាចាសិតតែម៉ួយទាំងអស់ហ្នឹងតោះបងប្រកំរក់ក៏ឲ្យខឹងណាស់នេះបើមិនស្រឡាញ់គ្នាលោកឯងច្បាស់ជាហើយខ្ញុំដើរផ្សារជាមួយដែរមិនខានមែនទេតែនេះមកពីលោកឯងមិនចង់ឲ្យខ្ញុំរំខានអូយលោកអើយប្រុសស្អីក៏កំរក់បែបនេះនេះចាំមើលចុះខ្ញុំហ្នឹងយករឿងនេះទៅជម្រាបលោកប៉ាហើយចុះឯងកើតអីហ៎ខាលីមួយព្រឹកហើយខែងតែដើរចុះដើរឡើងឆ្លែឆ្លាឆ្លែឆ្លាដូចមន់រពងអញ្ចឹងនេះព្រោះខាលីនៅកំឡោះសុកស្រែរបស់គេនោះអ្នកម៉ាក់អូតើបតែបីគ្នាប្រហែលថ្ងៃសោះហ្នឹងកូនឯងហ្នឹងធ្វើដល់ម្លឹងផងហ៎នេះអាបូរីវាពងរាយមុនស្នែអីដល់ថ្នាក់កូនឯងបាត់មុខវាមិនបានអញ្ចឹងហ៎ល្អដូចបងបូរីនេះណាមិនដែរមិនដែរមិនបានទេម៉ាក់មិនអញ្ចឹងហ៎ច្បាស់ជាមានគេដណ្ដើមបានរំខានទេអុយអ្នកម៉ាក់រកពេលតលេងគាត់ឆាប់ឆាប់ទៅកូនធំបានទេភ្នំពេញមណ្ឌលគិរីឆ្ងាយពីគ្នាណាស់កាត់ភ្លៀមចង់ទៅភ្លៀមយ៉ាងម៉េចហាតែថាណែម៉ាក់អះក៏ចង់ទៅដែរអឺណែកូនកូនទៅឆែកមើលថ្ងៃឈប់សម្រាកមើលរកថ្ងៃបន់ណាដែលឈប់យូរយូរណាទៅលើកនេះគឺទៅដេកស៊ីឲ្យឆ្អែតស្កប់ស្កល់តែម្ដងកូនបាត់មែនឯអ្នកម៉ាអើអូយបងបរិទេវបាត់ជីសេសារបស់អូនអូនចិត្តបានទៅជួបបងទៀតហើយអូគួរអស់សំណើចណាស់នៅក្មេងសោះចេះឯងចង់បានប្តីអីណាហើយអូយបងខេវិនអ្នកម៉ាមើលបងខេវិនជ័យហ៎អើបងឯងគេនិយាយលេងទេណារៀបចំអាឈុតណាសិចស៊ីបំផុតយកទៅស្លៀកឲ្យអាបូរីស្រក់ទឹកមាត់ទៅណាកូនចាអ្នកម៉ារឿងនេះហាធនីជូនមកក៏ផ្លែតែម្ដងណាចាខឹងណាខឹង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 ណាអុយអ្នកនាងរត់មានរឿងអីអ្នកនាងថ្ងៃនេះអរៀនទេហ៎បានជាមកផ្ទះលឿនម្ល៉េះនេះអុយចៅណាលោកបូរីកំរំលឹកពីប្រងម្នាក់នឹងបានទេបងច្រាប់អូអើយហុយមើលចុះមុខឡើងក្រហមដូចម្ទេសតូម៉ៃអ្នកណាធ្វើឲ្យអ្នកនាងខឹងទៀតហើយនេះ
មកពីអាប្រុសម្នាក់ហ្នឹងហើយអូហើយតើលោកបរិគាត់ធ្វើអីអ្នកនាងខ្លះទៅចាំមើលចុះខ្ញុំនឹងប្រាប់លោកប៉ាថាអាគាត់បរិហ្នឹងណាទៅស្រឡាញ់នាងខ្ទៅស្អីនោះហ៎គឺនាងរីមែនទេអ្នកនាងរត់ចាពេលនេះគេកំពុងតែបណ្ដើរគ្នាពេញផ្សារឲ្យមើលទៅហើយគេទុកឲ្យខ្ញុំមកផ្ទះវិញតែម្នាក់ឯងហើយទៅបង្កើតឈុតឆាកស្នេហានៅកណ្ដាលផ្សារទៅវិញបែបនេះតើឲ្យខ្ញុំមិនខឹងយ៉ាងម៉េចបានទៅបងច្រឹបអអើយនេះមិនមែនហៅថាខឹងទេគឺគេហៅថាប្រច័ណ្ឌទៅវិញទៅត្រូវបងច្រឹបខ្ញុំមិនបានប្រច័ណ្ឌទេណាចេះតែនិយាយអញ្ចឹងកើតដែរមនុស្សកំពុងតែមួម៉ៅផងនេះអើយច្រឡំទេចានិយាយមិញហ្នឹងហ៎ហើយជាខ្មោចនោមទេមើលទៅហ៊ុយគឺខ្ញុំចង់និយាយថាណែប្រហែលជាលោកបរិមិនចង់រំខានអ្នកនាងខ្លាចអ្នកនាងចាំយូរតើបគាត់ណាឲ្យអ្នកនាងមកមុនទៅគេគ្មានសិទ្ធិបញ្ជាខ្ញុំបានទេគឺខ្ញុំតែដែលជិះឡានមកមុននោះអើយបាត់ធោះហើយតើលោកបរិមានអីជិះមកផ្ទះវិញទៅអ្នកនាងគឺជិះឡានជាមួយនាងខ្ទៃហ្នឹងហើយអើយអើយអើយទប់អារម្មណ៍កុំប្រច័ណ្ឌខ្លាំងពេកអ្នកនាងខ្ញុំដឹងហើយថាអ្នកនាងស្រឡាញ់លោកបរិខ្លាំងប៉ុណ្ណានេះហើយណាដែលគេហៅថាសេចក្តីស្នេហាខឹងស្អប់ប្រច័ណ្ឌព្រោះស្រឡាញ់ប៉ុន្តែបងច្រាប់អើយម៉េចនេះខ្ញុំនិយាយថាម៉េចចឹងនេះអូយភ្លេឆឹងខ្មោចអើយនិយាយទៀតហើយអីឬក៏បងចង់និយាយខ្ញុំហ៎មិនបានស្រឡាញ់គេទេម៉ែអញ្ចឹងណាបែបនេះគេហៅថាអារម្មណ៍អីវិញទៅអ្នកនាងគឺអារម្មណ៍ខឹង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 ហើយក៏ស្អប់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 ណាអូយមិនបានទេតាល់តែទៅយកទឹកបច្ចៈមកឲ្យញ៉ាំសិនហើយមកទៅទៅបច្ចៈចិត្តចាំបន្តិចណាចាហើយមិនដែលមួម៉ៅដូចពេលនេះទេលោកអើយអូយអ្នកនាងជប់ត្រង់នឹងចុះអរគុណណាអូយចាមិនអីទេផុសស្អាតពេលទំនេរកុំភ្លេចទៅជួយញ៉ាំតាំងបើអូនរីផងណាចាតែមួយថែមួយណាចាហ្វ្រីមួយខ្សែទៀតប្រម៉ូសិនហតញូប្រម៉ូសិនតែម្ដងណាមានសម្រាប់តែបងម្នាក់ប៉ុណ្ណោះហើយគ្មានដេតឡាញទេណាចាអរគុណគំគិតប្តីប្រដាស់ប៉ាមើលដឹងពីចរិតបុរីគេជាមនុស្សនឹងថឹងណាស់មិនអាចមាននិស័យអញ្ចឹងទេហើយលោកប៉ាកាន់ជើងគេទៀតហើយលោកប្រុសបាយសម្លោះឆ្អិនហើយចាតើត្រូវការទៅហៅអ្នកប្រុសបុរីមកពិសារដែរទេថ្ងៃនេះលោកបុរីត្រូវដើរផ្សារតែអីវ៉ាន់ច្រានមុខណាស់អូយប្រកាសជាហត់ហើយត្រូវតែបំពន់ខ្លះទៅបានត្រូវហើយច្រឹបអ្នកកូនរត់ឆាប់ទៅហៅបុរីមកណាលោកប៉ានេះប្រាកូនទៀតហើយហេចុះនៅក្នុងផ្ទះនេះអ្នកណាដែលទំនេរខ្លះនោះទៅឆាប់ឡើងទៅកូនគេថាគេនឹងព្យាយាមកិច្ចមុខពីយើងតែនេះយើងបាយជីវិតរកគេអញ្ចឹងហ៎អើយធុញគាត់បរិមិនបាច់ប្រាប់ក៏ដឹងមែនទេថាខ្ញុំមកនេះមានការអីមិនមែនចង់មកជួបមុខលោកឯងទេណាអ្នកនាងរត់ប្រាប់ខ្ញុំបន្តិចក៏ល្អដែរព្រោះខ្ញុំមិនចង់គិតខ្លួនឯងអ្នកមានគោក្បាលក៏គួរតែគិតខ្លួនឯងបាន
ហើយបើសិនជាខ្ញុំគិតថានាងរត់មករកខ្ញុំដោយសារតែលើខ្ញុំវិញនោះហើយកុំជ្រួលអ្វីនឹងខ្លួនឯងពេកខ្ញុំហ៎មិនបានលងសារនឹងគាត់ឯងដូចបងខាលីនិងនាងរីនាងរយស្អីនោះទេខ្ញុំមករកលោកឯងនេះមានស្អីក្រាបពីលោកប៉ាណាប្រាប់ខ្ញុំឲ្យមកហៅលោកទៅហូបបាយនោះអូអរគុណណាស់ដែលប្រាប់ខ្ញុំនេះបាននាងប្រាប់ខ្ញុំតាំងពីដំបូងអ្នកនាងក៏មិនចាំបាច់ខឹងដល់ថ្នាក់នេះដែរអ្នកនាងដឹងដែរទេថាកាន់តែខឹងនេះក៏កាន់តែតានតឹងខ្លាំងហើយបើតានតឹងខ្លាំងក៏រត់តែអីគឺនិយាយភ្លាមណាអ្នកមានខួរក្បាលក៏គួរតែយល់បានហើយអាយអាគាត់បរិពូកែដឹងណាស់ហ៎នេះនេះអូយអូយអូយឈឺណាស់អ្នកនាងយកទៅនេះអូយអូយគួរឲ្យស្អប់ណាស់អូយអូយអ្នកនាងនេះនេះនេះអូយខ្ញុំឈឺណាស់នាងឈប់ទៅមិនឈប់នេះអូយនាងអូយវាយឈឺមែនយកតែនេះអូយឈប់ទៅខ្ញុំថាឲ្យឈប់ទៅអូយអូយសុំទោសនេះនាងត្រូវត្រង់ណាទេអូយចឹងខ្ញុំអូយឈឺនេះហើយកំតាមបតនទីក្មេងឌឺហ៊ានសោះចំអកផងណាមនុស្សកំពុងតែឈឺចឹងផងអូយឈឺមកចាំខ្ញុំជួយក្រោករួយដែរទេបាយជួយមិនស្អីទេអូយប្រហែលជាក្រិចហើយនេះអូយអូយឈឺអូយណែប្រចាំតិចកាត់អីឬអត់ហ្នឹងបាយអបាទេអាយអើយអូយអូយឈឺតាមិនរួចនៅរកខ្លាំងទៀតទេនេះចង់ឲ្យខ្ញុំបីបែបថៃឬក៏ឲ្យអ៊ីវបែបដូចក្នុងរឿងកូរ៉េដែរទៅតែបើថាបែបថៃល្អជាងព្រោះថាខ្ញុំនេះធ្លាប់បីបងប្អូនចឹងមកហើយមកហុចដៃមកអត់ទេអឺអ៊ីវវិញទៅល្អជាងអូព្រោះតែឲ្យថាអ្នកនាងមានសង្សារមកដូចកូរ៉េទៅចូលចិត្តបែបកូរ៉េមែននេះអាយអាគាត់បូរីឬក៏ខ្ញុំនិយាយមិនពិតលោកខេវិននោះអីមែនទេមកកុំឲ្យខាត់ពេលខ្ញុំដូចជាឃ្លានបាយហើយមកពេលលោកឯងហ្នឹងបានជាខ្ញុំខ្លាចជាបែបនេះហើយខឹងណាខ្ញុំដែរតើយើងនេះតិចតិចមើលខ្ញុំឈឺណានៅស្ងៀមទៅអញ្ចឹងអាយយណែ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 បួយហើយមើលណោអូយនោះគឺច្បាយតើនោះហើយអ្នកនាងរត់យើងហ្នឹងតើនោះមែនទេនោះអយយអូយមើលនោះអ៊ីវហ៎នេះដល់ថ្នាក់លេងក្បាច់អ៊ីវគ្នាផងបែបនេះមានចិត្តលើគ្នាហើយអូយមើលចុះងាប់ស្វិតម្លេះទេលោកឲ្យលោអ៊ីវគ្នាអូយអូយមើលណោះមកអរឿងជំរឿស្នេហ៍ក្រំប្រតិណកោវគ្គ2ដែលប្រិមត្តជើងបានស្ដាប់នេះពេលនេះសូមស្លេះតែប៉ុណ្ណេះសិនសូមរងចាំ